ឃើញម្លេះទេ មាសមេអូនបាំងតាំងយូរ សូមកុំកិនគោ ឬមួយបងចង់បាំងដាង បានបាំងជាមួយបង ជួយកាន់តាំងយូរស្នេហ៍អូន អាណិតដែរ តែខ្លាចម៉ែអូនវាយ តាំងយូរអូនបាំងទៅគ្រាន់ការពារសំភង។ អូយ អឺជំរាបសួរសៀមរាប នៅពេលនេះខ្ញុំកំពុងតែស្ថិតនៅលើទឹកដីអង្គរ នៅខេត្តសៀមរាប ប្រាសាទតូចនេះ ប្រាសាទតូច។ អូយ ពិតជាស្រស់ស្អាតមែនតើ។ អឺឈុតឈុតមេតប ឈុតមេតប